ស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើឲ្យស្ថាប័នពាក់ព័ន្ធគ្រប់គ្រងគ្លីនិកឯកជននិងអសស្ថានឲ្យបានច្បាស់លាស់ការស្នើសុំរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចអញ្ជើញប្រកាសសញ្ញាបត្រជូននិស្សិតពេទ្យនៅថ្ងៃទី16ខែធ្នូឆ្នាំ2019សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាព្រឹកថ្ងៃទី16ធ្នូឆ្នាំ2019ក្នុងឱកាសអញ្ជើញជាអធិបតីភាពប្រកាសសញ្ញាបត្រជូននិស្សិតពេទ្យបានលើកឡើងដោយស្នើឲ្យស្ថាប័នពាក់ព័ន្ធត្រូវមានការគ្រប់គ្រងឲ្យបានច្បាស់លាស់ទៅលើគ្លីនិកឯកជននិងអសស្ថានដែលបានបើកដំណើរការលើពីនេះសម្ដេចតេជោហ៊ុនសែនក៏បានស្នើឲ្យគ្លីនិកឯកជនគុំដណ្ដើមអ្នកជំងឺគ្នាហើយប្រសិនបើយកអ្នកជំងឺណាទៅពិនិត្យព្យាបាលហើយនោះត្រូវតែទទួលខុសត្រូវតាំងពីដើមរហូតដល់ចប់គុំឲ្យថ្នាក់សង្គ្រោះលែងបានហើយចាប់ផ្ដើមបញ្ជូនទៅមន្ទីរពេទ្យរដ្ឋដែលធ្វើឲ្យអ្នកជំងឺនោះស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យរដ្ឋសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំសូមឲ្យយកចិត្តទុកដាក់អំពីការគ្រប់គ្រងគ្លីនិកឯកជនក៏ដូចជាការលក់ឱសថទៅធ្វើឲ្យបានច្បាស់អំពីបញ្ហានេះហើយខ្ញុំសូមសំណងពរអញ្ចឹងយើងមានទាំងរដ្ឋយើងមានទាំងឯកជនក៏ប៉ុន្តែសូមគុំដណ្ដើមអ្នកជំងឺគ្នាណាប៉ុន្តែបើដណ្ដើមអ្នកជំងឺគ្នាសូមឲ្យមានការទទួលខុសត្រូវពីដើមដល់ចប់គុំឲ្យដល់ថ្នាក់សងគ្រោះលែងបានហើយបានចាប់ប្រាំមន្ទីរពេទ្យឯកជនបញ្ជូនទៅមន្ទីរពេទ្យរដ្ឋដល់ទៅងប់ឯមទីពេរដ្ឋអញ្ចឹងបើនិយាយអានឹងនិយាយចំណាមកទីពេទ្យឯកជនតដើមអ្នកជំងឺយកទៅមើលហាដល់ទៅពេលសងគ្រោះលែងបានថាបញ្ជូនទៅមទីពេរដ្ឋអានឹងបាត់រស់តដល់ងប់នៅទីពេរដ្ឋជេរប្រោតជេរប្រោតហើយដែលធួនធ្ងរជាងគេគឺកាលម៉ែតបងកាលម៉ែតមន្ទីរពេទ្យឯកជនដតីដោះស្រាយមិនចេញថាទៅកាលម៉ែតគេអាចសងគ្រោះបានទៅដល់កាលម៉ែតងាប់ប្រោយណាចឹងត្រូវទទួលខុសត្រូវពីដើមដល់ចប់អាហ្នឹងក៏ត្រូវពិនិត្យធ្វើការជាមួយវិស័យឯកជនគ្រូពេទ្យឯកជនបើណែឯងចាប់ផ្ដើមពីដើមរហូតដល់ចប់បើណែឯងទទួលមិនបានទេគឺត្រូវបញ្ជូនទៅមន្ទីរពេទ្យរដ្ឋហើយមន្ទីរពេទ្យរដ្ឋបើចង់ជិតដាច់ទាំងហើមហើយមិនអោយងាប់នៅកន្លែងខ្លួនទេអាគាត់នេះចេះហើយចេះនឹងបើថាចេះស្អីចេះតកតងជាមួយនឹងជីវិតមនុស្សទៅទៀតតកតងជីវិតមនុស្សជួនកាលបញ្ជូនពីមន្ទីរពេទ្យនេះដែលនៅព្យាបាលពី3ថ្ងៃនៅកន្លែងនេះយកលុយគេអស់មិនតិចហើយចាប់ប្រាំបញ្ជូនទៅមន្ទីរពេទ្យរដ្ឋណាមួយព្រួយហើយស្លាប់តាមផ្លូវក៏មានអារឿងហ្នឹងត្រូវតែយកចិត្តទុកដាក់ត្រូវយកចិត្តទុកដាក់បើមិនអញ្ចឹងទេអាស្រួលគិតថាស្រួលអ្នកជំងឺនឹងស្រួលយកទៅព្យាបាលដល់ទៅព្យាបាលមិនជាបញ្ជូនទៅឲ្យងប់កន្លែងរត់អញ្ចឹងរត់គ្រាន់តែជាកន្លែងរុំសពចុងក្រោយអាហ្នឹងគឺជារឿងមួយដែលមិនកប់បីទេណាអ្នកទទួលខុសត្រូវខាងផ្នែកព្យាបាលជំងឺនៅតាមមន្ទីរពេទ្យឯកជនហើយអាដៃការគ្រប់គ្រងអសត់คล้ายๆឬអសត់ខូចគុណភាពនេះយើងក៏បាននិយាយគ្នាអំពីបញ្ហាហ្នឹងច្រើនហើយយ
យើងត្រូវបន្តសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាប្រសិនបើគ្លីនិកឯកជនពិនិត្យឃើញថាស្ថានភាពអ្នកជំងឺនោះខ្លួនមិនមានសមត្ថភាពដើម្បីព្យាបាលទេត្រូវបញ្ជូនភ្លាមៗទៅមន្ទីរពេទ្យកុំដល់ថ្នាក់ខ្លួនព្យាបាលមិនកើតហើយយកលុយអ្នកជំងឺអស់ច្រើនទៅបានបញ្ជូនទៅមន្ទីរពេទ្យរដ្ឋដែលចំណុចទាំងអស់នេះទាមទារឲ្យយកចិត្តទុកដាក់ដោយឡែកសម្រាប់ការគ្រប់គ្រងឱសថវិញពិសេសឱសថខ្លាំងខ្លីទាមទារឲ្យមានការគ្រប់គ្រងឲ្យបានច្បាស់លាស់ផងដែរលើពីនេះសម្ដេចតេជោហ៊ុនសែនបានអំពាវនាវយ៉ាងទទូចដោយសំណុំពរដល់គ្រូពេទ្យទាំងអស់ទាំងនៅមន្ទីរពេទ្យរដ្ឋនិងឯកជនសូមគ្រប់នៅក្រមសីលធម៌វិជ្ជាជីវៈជាគ្រូពេទ្យល្អត្រូវគិតពីតម្លៃជីវិតមនុស្សធំជាងលុយទោះបីប្រជាពលរដ្ឋដែលមកព្យាបាលជំងឺគ្មានប្រាក់ត្រូវពិនិត្យព្យាបាលជូនពួកគាត់ដោយយកចិត្តទុកដាក់ខ្ពស់ជាមួយពាក្យសម្ដីសមរម្យសម្ដេចតេជោហ៊ុនសែនបានសង្កត់ធ្ងន់ទៀតថាប្រសិនបើបញ្ហាវិជ្ជាជីវៈក្រមសីលធម៌អរិយប័ត្រនិងពាក្យសម្ដីរបស់គ្រូពេទ្យចំពោះអ្នកជំងឺមិនបានកែប្រែទេគំថាឡើយបំពាក់សម្ភារៈឧបករណ៍បច្ចេកទេសរាប់ពាន់លានដុល្លារថែមទៀតក៏តែមានបញ្ហាពាក្យសម្ដីត្អូញត្អែរពីប្រជាពលរដ្ឋដដែលជាដដែល